លោកអ្នកនឹងទីមេត្រីនៅថ្ងៃអាទិត្យ4រោចខែផល្ទបុត្រឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2020លោកជំទាវអុកញ៉ាហែមចតតាមហាបាសិកាពុទ្ធសាសនុបតមម៉ៅម៉្លៃកែកំយ៉ាងនឹងក្រុមកាងាបានអញ្ជើញមកកាន់វត្តប្រាសាទស្រះកណាក់ចាស់ដើម្បីនឹងពិនិត្យមើលការសាងសង់នៅបន្ទប់ទឹកថ្មីចំនួន3បន្ទប់ ដែលជាតម្រូវការចាំបាច់នៅក្នុងវត្តដែលជាសធិជ្រះថ្លារបស់លោកជំទាវផ្ទល់នៅบ้านអញ្ជើញមើសួនដែល t ើបនឹងស្ថានភាពនៅមុខអគារសអលព្រមទាំងពីនិតកញ្ចក់ថ្មដែលក compung តបន្តការកសាងលើពីនិតទៅទៀតលោកជំទាវមានសធិជ្រះថ្លាបានប្រកេនឆ្នៃពូកនិងកំរាលពូកសម្រាប់ប្រើប្រាស់ក្នុងវត្តទៀតផងបន្ទាប់មកលោកជំទាវបានអញ្ជើញទៅកាន់វត្តតបែនដែលស្ថិតនៅក្នុងភូមិតបែន គុំតបានស្រុកស្វាយចេកខេត្តបន្ទាយមានជ័យដើម្បីនឹងនិមន្តព្រះសង្ឃចំនួន5អង្គបังសកលឧទ្ទិសបុណកុសលជូនចំពោះលោកឪពុកមហាបាស្កម៉ៅមួននិងអ្នកម្ដាយមហាបាស្កាមួយលីវព្រមទាំងទិយុកម៉ៅម៉ាឡែននិងទិយិកាម៉ៅសាគីមព្រមទាំងយេតកាទាំង7សន្តានសូមអរប្រគុណនិងសូមអរគុណ